ញ៉ាំផ្លែឈើឆាកអូក៏ប្រមាណអត់ត្រឡប់មកវិញហើយចាអាយ៉យពណ៌ស្រស់ហ្មងពណ៌ស្រស់ហើយរសជាតិក៏ឆ្ងាញ់ដែរចាក់ចិត្តបានអូមើលមកវ៉ាវ៉ាមកញ៉ាំទាំងអស់គ្នាបបងបាទតោះបងបងចូលមកសាបអូម្នាក់មួយផងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកស្វាគមន៍អូនមួយផងបងបងស្មាននឹងធ្វើដែរបងសូមញ៉ាំដែរបងបានមកបងមកចូលមកធ្វើការស្អាតអូម្នាក់មួយណាបងបងចាណែនាំប្រមូលសិនពិសេសហ្មងណាបងមកដល់ហើយយយបងអានប៉ុមហើយបានសួស្តីបងចាសួស្តីបងញ៉ាំបាយនៅញ៉ាំមួយអីបងឯនោះញ៉ាំរ៉ាឈើទៀតពីគេសួស្តីថ្មថ្មណាប្រវត្តិចោលកូនអណ្ដើកនៅក្បែរខ្លួនអត់ប្រវត្តិចោលទេបងចាប្រម៉ូសិនអីបងប្រម៉ូសិនពីតែបងដឹងច្បាស់ហើយបងចាហើយបងបាទសួស្តីបងអត់ឃើញផងមកបាទសួស្តីបងសួស្តីបងណាប់ចិត្តសួស្តីបងបងសួស្តីណាប់ណាប់មកបងមកញ៉ាំមួយបងប្អូនបកគេអីចាអ្នកមានស្នេហាប្អូនអញ្ចឹងណាបងចាលោកដាច់ណាស់បាទចាបងចាតើបងបងចូលមកស្អាតបងអ្នកមួយផងណាបងណាលេមុខលក់ម៉េចបងបាទបងសម្រាប់ឈុតមុខមកឈុត55តែបងអូនលក់ប្រម៉ូសិនក្នុងការ live នៅសល់35ដុល្លារហ្វ្រីជាមួយសេវាដឹកជូនបងចាបងចាប់បានឆាប់ចូលផេកបងបាទបងបងចង់បានបងឆាប់ចូលផេកណាបងណា
តលាក់លេខទូរស័ព្ទទីតាំងឆាតចូលពេកបងសូមញ៉ាំដែរបងបាទអូខេបងកូនក្មុំតូចស្អាតកូនខាងបងហើយឲ្យដល់បាទសួស្ដីបងសួស្ដីបងបងលេបងកូនខ្ចីបានខែបានប្រើបានកូនខ្ចីបានបួនខែ3 3 6 4 4បងកូនខ្ចីបានខែប្រើបានបងបង4ខែបង4ខែបានតាមដែរតាមបាន4ឯងចាំក្រៅបងបងទាំងអស់គ្នាចង់បានផលិតផលកម្មើក្រុមមុខទាំងអស់ខាងបងមានលួតទាំងអស់បងបាទបងចង់បានឆាតចូលផេកតលាក់លេខបងទីតាំងបងបាទតាមជាប់លក់មិនខ្មិចបាទអូយបងបងសួរច្រើនណាស់កុំទីតាំងឆាតចូលពេកបងបងឆាតចូលពេកអត់ចូលបងតែជិះខំបាននៅក្នុងការឡាយបានបងចាបងចាតាតាបងតាវួយវួយលឿនបងបងអានខំមិនខ្ញុំមួយបាទបងបាទចាប្តីខ្ញុំណាក់អានលេលក់មិនបងលេតម្លៃពេញ35ដុល្លារតែបងបញ្ចុះតម្លៃនៅសេតាម28ហ្វ្រីជីវ៉ាដុកបាទបងបងយកពីកំប៉ុងតម្លៃពេញ70តែបងបញ្ចុះតម្លៃនៅសេពីកំប៉ុង50បងចាប្រាប់បងបងចង់បានលេចង់បាទបាត់កាលណាខ្ញុំដឹកតែម្ដងបងនៅភ្នំពេញដឹកនៅភ្នំពេញវិញអ្នកដៃតែម្ដងបងបាទចាសម្រាប់ឆ្នាំបាត់ចោលមិនមកកំប៉ុង35ដុល្លារបងចាបងលក់ប្រម៉ូសិនក្នុងការឡាយនៅសល់30ដុល្លារហ្វ្រីមួយសេវាដឹកជូនបងចាបងយកជាឈុតឆ្នាំបាត់ចោលពីកំប៉ុងតម្លៃពេញ70បងចុះសល់55ហ្វ្រីសេវាដឹកដូចគ្នាណាបងណាចាស្រែស្បែកមុខបងស្មួតស្បែកមុខបងអត់មានសំណើស្បែកមុខបងស្មួតខ្លាំងចាំបងអាចប្រើជាឈុតមុខណាក៏មកបានបាទខំតាមបងបងសម្រាប់ចិត្តបងបងចង់បានអាចកម្លាំងខាងបងបានណាបងណាបាទចង់បានបងបងអាចតរៈលេងបងទីតាំងឆាតចូលភេកបាត់កាលឯងដឹកតបតតាមបងពីអ្នកផ្ដាយតាមរងបងបាទតម្លៃលក់បាយកូនក្រុមតូចតម្លៃមកកំប៉ុង35តែនៅសល់30ព្រីជីវ៉ាដល់បងវាជួយឲ្យវៃខ្លះកូនក្រុមតូចជួយកំចាត់មុនទុនមុនធំមុនកាមុនខ្ទុះវាផ្ដៅ
បានដាក់កូនកំមតូចគួរឲ្យស្រឡាញ់បាទអរគុណច្រើនបងអរគុណជម្រាបសួរបងទាំងពីរបាទជម្រាបសួរបងចាជម្រាបសួរបងជម្រាបសួរបងបងមកណត់ហាយបងបាទសួស្ដីចាសួស្ដីបងកើតចាស់មួយវ៉ាវកោបកែយាយកោបទៅផាយទេយល់ហើយបងបាទសួស្ដីបងស្ប៉ាប៉ប៉ែលក់ម៉ាច់បងស្ប៉ាប៉ប៉ែមួយដប10 12ដុល្លារបងបងយក2ហ្វ្រីច្បាស់ដល់បងបាទចាស្ប៉ាប៉ប៉ែហ្នឹងក៏ដើមទៅលើបញ្ហាបងខ្មៅខ្លាំងចាបញ្ហាស្បែកបងខ្មៅខ្លាំងខ្មៅក្រឹមខ្មៅក្រឹមបាទបងប្រាជាមួយឈុតបាទដល់កូនប៉ប៉ែបានស្ប៉ាទៅបងមកដប់ណាប្រម៉ូសិនក្នុងការ live បងបាត់ការ live បាត់ប្រម៉ូសិនហើយបងបងអាឡូបាទសួស្ដីបងសួស្ដីម៉ៃម៉ែសួស្ដីណាត់ណាត់សួស្ដីបងបងចូលមកសេអាយបងម្នាក់មួយផងណាបងណាចាចុច live ចុច share ហើយ follow page បងម្នាក់មួយផងបងបងអរគុណអ្នកអាយវេដងបងអូនអរគុណធំធំតាបងតាសៀវមើលសៀវមើលបងសំបានចិត្តបាទចាថ្ងៃនេះ live ទាំងថ្ងៃតែបងបាទដឹកទៀតអូហូចាជឿស្គាល់ខ្ញុំអត់ហើយបាទសួស្ដីបងតើបងតាសៀវមួយសៀវមួយសួស្ដីបងមកសំឡាញ់សួស្ដីតើបងបងចាតើតើបងតាមួយមួយលឿនបងអើតើបងតាហើយបាទសួស្ដីបងបងសួស្ដីបងបងសួស្ដីបងបងសៀវអូនម្នាក់មួយមកបងបងតើបងបងតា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 ខ្ញុំខ្ញុំដាវ៉ាន់ដាវ៉ាន់នៅខាងណាដាវ៉ាន់ណាដាវ៉ាន់នេះគេចេះតើបងតើបងបងចង់បានកម្រងសិនពិសេសក្នុងការឡាយរបស់បងអីឡើងណាស់បងបងកណែលេបងទីតាំងឆាតចូលពេកបាទការឡាយដឹកតែម្ដងបងញ៉ោជូនតែម្ដងបងសម្លាញ់តើតើបងតើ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 វឺវឺលឿនបងណាស្អាតបងស្អាតចាចែបាទអរគុណច្រើនបងបងកាមកលេងប៉ោយប៉ែតនឹកចែណាស់អូតែបាត់ទៅលេងបងអត់ដឹងដែរនោះបងមកបារាំងអង្ការវ៉ាវអូបងឆ្ងាយហ៎បងអើយឆ្ងាយហ៎បងឆ្ងាយពេកបងចាសលៃជូតមុខមាននៅបងមានហើយបងបងឆាតចូលពេកបងបងចាំបានសលៃបងឆាតចូលពេកណាបងណាបងឆាតចូលពេកចូលបងតម្លាក់ជាខមមិននៅក្នុងការឡាយបងបិទការឡាយបងធ្វើការតបតបងវិញព្រៀមព្រៀមតែម្ដងបងបងទូឆ្លៃហើយបងប្រើក
បាត់បងមករាបងរហូតនឹងបងចេនីតាណាហើយបងបងបាទបងបងក៏រវល់ក៏នៅនឹងតែបងបងនៅនឹងតែបងសូមខ້ອຍមកចូលតែម្ដងសាប៊ូដល់ខ្លួនលក់មិនបងសាប៊ូដល់ខ្លួនជួយកំចាត់មុនជួយកំចាត់មុនទុនមុនធំមុនក៏តិចចង់ស្រាប់បងបងទាំងអស់គ្នាបងបងទាំងអស់គ្នាចង់បានសាប៊ូរាកម្ពស់មកដល់$10 $25 ហ្វ្រីសេវាដល់បងបាទមានបីខ្លាំងបីពណ៌បងកូនលៀងមុខលោកម៉ាច់បងមកដល់$12បងបាទនៅបងតាបងតាស្វាមួយស្វាមួយបងស្វាមួយពូមលៀងមុខមកដល់$12បងចង់បានឆាតចូលផ្ទៃបងតាលេងមុខទីតាំងបងតាបងតាវឺវឺលឿនណាបងណាបាទសាប៊ូលក់មិនអូនបាទបងសាប៊ូមកដប $10បង2ដប $20 3ដប $25 ហ្វ្រីសេវាដឹកជូនបងមាន3ខ្លាន់3ពណ៌សម្រាប់បងជ្រើសរើសណាបងណាមានពណ៌សពណ៌ផ្កាឈូកជាមួយនឹងពណ៌មាសបងបងឆ្លាញ់ពណ៌មួយណាបងតម្លាក់ជាខមមិននៅក្នុងការឡាយអូននឹងរៀបចំពណ៌មួយនឹងផ្ញើជូនបងជាខមមិននៅក្នុងការឡាយណាបងណាចាបិទការឡាយនឹងតបបងព្រៀបព្រៀងតែម្ដងបងសម្រានចិត្តស្អាតណាស់ចាជានឹកចែណាស់ចែកាមកលេងប៉ោយប៉ែតអត់តបតលីឈិញឈិញមួយឈុតម៉ានមួយឈុតតម្លៃពេញ $55បងតែបញ្ចុះតម្លៃក្នុងការឡាយឥឡូវហ្នឹងនៅសល់តែត្រឹមតែ$35ហ្វ្រីមួយសេវាដឹកជូនបងបាទចង់បានរួតឡើងណាបងណាបិទការឡាយបិទប្រម៉ូសិនហើយបងបងប្រម៉ូសិនមាននៅក្នុងការឡាយណាបងបងចាឆ្នាំជុំលក់មិនអូនឆ្នាំជុំមកកំប៉ុងនោះមាន30គ្រាប់ញ៉ាំបានមួយខែត្រៃពេញ45តែបញ្ចុះតម្លៃនៅសល់30ហ្វ្រីសម្រាប់ដឹកបងចង់ផ្ដើមលើមុខជុំខ្លាំងតែម្ដងមិនថាបងជុំលក់ប្រភេទណាបងបងអាចញ៉ាំប្រៃជាមួយផលិតផលលាក់កំប៉ុងបានគេហៅថាឆ្នាំជុំអាបាទបងចែកទាំងអស់គ្នាបងបងជុំមុខជុំឲ្យជុំប្រភេទណាបងបងអាចតែរបស់
គុណខ្ញុំព្រិចបងអរុនខ្ញុំព្រិចបងតលាក់លេងបាទអរគុណច្រើនបងបាត់កាលឲ្យបងធ្វើការខលទៅសួរបងបញ្ជាក់បន្ថែមទៀតណាបងណាចាវាជួយអ្វីខ្លះកូនកំមតូចទុំណេថ្ងៃកំប៉ុងគាត់ចូលខមមិនបងបងជួយអេសៃខមមិនមិនសាទៀតបងស្អាតណាស់ក្មួយក្មួយបាទអរគុណច្រើនអេតែមួយកំប៉ុងឆ្នាំជួមអ្នកប្រជាដូចគ្នាទេបាទអរគុណច្រើនបងឆាប់ចុះផ្សាយបងដាក់លេខបងទីតាំងបងកំឡៃនោះមិនច្រៃ30បង30បាទមកកំប៉ុងវាមាន60ត្រង់ហ៎បងបាទបងប្រើបានរយៈពេល2ខែបងចាបងបងចាំបានឆ្លៃបងឆាប់ចុះផេករស់រាន់ណាបងណាចិត្តអស់ហើយបងបងចូលតែចុះបងបាទបងសម្លាញ់ចិត្តបងចង់បានឆាតទៅផេតរ៉េដេបងទីតាំងពេលបងបានលួយឲ្យខាងបងមកហើយបងរៀបឡើងជូនឲ្យបងតែម្ដងបងនៅភ្នំពេញដឹកឲ្យតែម្ដងបាទគឺមិនដឹងពីគុណភាពទេបងចាតតែសាបានដឹងចាចង់តែញ៉ែមួយកំប៉ុងបាទបងបាទអរគុណច្រើនបងអរគុណច្រើនបងអរគុណមកត្រាក់នេះបងទីតាំងមកបងឡែលក់ប៉ុន្មានបាទបងឡែមកកង35ចុះ28បងចាតបងតាគ្នាមួយគ្នាមួយបងកូនកំមតូចដូចអត់ឃើញបងចេះច្រៀងអូអត់ឃើញបងច្រៀងបងកណៃកំពុងចាំមកបងក៏អត់មកវិញតិចទៀតបានខំមកពុះថ្ងៃទៀតចែជូតតែមួយកំប៉ុងបាត់មុនអស់អត់ចែអូបងមិនថាកំប៉ុងឯងបងជូតតែ3ស្រាក់ទៅ4ស្រាក់បងដឹងផលិតផលសំខាន់នៅលើផ្ទៃមុខគាត់ខ្លាចតែគាត់មានបញ្ហានៅលើផ្ទៃមុខខ្លាំងដូចជាមុនខ្លាំងអញ្ចឹងគឺត្រូវធ្វើការព្យាបាលរៀងយូរតិចហើយចាំមានបញ្ហាតិចតួចគឺឆាប់បាត់ហើយបងមកបងមកបងខ្ទុះមកបងខ្ទុះខ្លាំងមកទុះមិនធំមកកាត់សាច់បងអាចទូទៅ5ត្រឡប់ទៅ3ត្រឡប់បងដឹងរឿងទៅ
ូនគឺកំសោះបាត់បងមករាបងហូតាណាបងបាទបងនៅចិត្តនឹងតាបងចង់ទិញមួយបងបាទបងចង់ទិញបងឆាតចូលភេយណាបងណាបើបងឆាតចូលភេអត់ចូលបងតិលាក់ជាលេខទីតាំងនៅក្នុងខមមិនហ្នឹងទៅពេលបងបាត់កាឡាយបងធ្វើការតបទៅខាងបងវិញព្រមព្រៀងតាមដងបងចាចាស្រាប់បងបងសម្លាញ់ចិត្តទាំងអស់គ្នាបងបងចង់បានផលិតផលណាកំមក្រុមបងទាំងអស់បងបងអាចកំងបានណាបងបងកន្លែងណាកំមចូលតាំងអីមិនតែជក់បានតិចចាំបងបងកំងមុនបានមុនបងកំងខ្លោបានខ្លោបងចាព្រោះណាណាបងតាមអាកាសកំងតែតែម្ដងបងសម្លាញ់ចិត្តបាទចូលណាប្តីកូនកំមុំតូចបាត់មុខយូរសុខសប្បាយដែរហើយអូនបាទសុខសប្បាយដែរចែចែសុខសប្បាយអត់ចែចែសុខសប្បាយអត់ហើយចែបាត់អីហូបបាយទេណងបងលេលក់ម៉េចបាត់បងសម្រាប់លេមកកំប៉ុង35ចុះ28បងពីមួយស្វាដឹកបងចាលេមួយស្វាតដកកោប៉ែមួយ40ដុល្លារព្រីស្វាដឹកបងបងបងនៅភ្នំពេញដឹកអើចាំយកលុយបងបងបងនៅតាមខេត្តបងបងត្រាក់លុយជូនបងឲ្យបងដឹកបានបងចាយបងចាយជូនតែម្ដងបងខ្លែកតាបងខ្លែកត្រង់ប្តីកូនកំមុំតូចចាកត់មកវិញដាក់ថ្មញឲ្យបាត់បាទបងបាទអរគុណច្រើនបងតើបងតាចូលមកកំ pl េធ្វើការចុច like ចុច share follow page ឲ្យបងម្នាក់មួយផងបងបងតើបងតាខ្ញុំមួយខ្ញុំមួយបងលេលក់ប៉ុន្មានលេ promotion 28បងចាអត់ទៅគាត់ថាចាំចូលវគ្គទៅក៏បានដែរបងមកថា like ពីចូល like ពីចូលទាំងអស់គ្នាតែបងឯងនិយាយថាគាត់ចូលម្ដងសេរ៉ូមលក់ម៉េចអូនបងឯងនិយាយថាគាត់ចូលម្ដងណាអូខេសម្រាប់មកចាំខ្ញុំទៅបងហៅឡើងអឺអត់ទេអត់ដឹងឡើងសេរ៉ូមលក់ម៉េចបងបាទបងសម្រាប់សេរ៉ូមហើយនឹងណៃគ្រីមមួយឈុតនឹង55បងបើបងយកជាឈុតចឹងតម្លៃពេញ55បងប្រម៉ូសិនជូនបងក្នុងកាឡៃឥឡូវហ្នឹងនៅសល់តែ35ដុល្លារហ្វ្រីជាមួយសេវាដឹកជូនបងបងដាក់តាមប្រឈុតហ្នឹងគឺដឹងតែជឿជាក់ហ្មងបងចា